ត្រូលដៃគ្នាទាត់ឆ្វេងផាក់ភូមិម៉ាត់ស្ដាំធុងទឹកទាត់ឆ្វេងពីមុនសិតមុនសិតដេញតាមយាក់តូចដេញយាក់ធំយាក់តឿដេញយាក់ខ្ពស់ហើយពេលនេះឆ្វេងស្ដាំម៉ាត់ស្ដាំពីមុនសិតចុកពោះហើយក្ដៅក្ហល់ក្ហាយក្ពះហើយអីយយបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទវគ្គដែលពុកម៉ែបងប្អូនទន្ទឹងរង់ចាំគឺបានមកដល់ហើយការប្រកួតវគ្គផ្ដាច់ព្រាត់ខ្សែក្រវ៉ាត់ខារ៉ាបាវរដូវកាលទី9ក្នុងប្រភេទទម្ងន់57គីឡូក្រាមបងគោក្រហមពេជ្របុនសិតបងគោខៀវផេតផាក់ភុំតវ៉ាត់ឆ្វេងមួយធ្ងន់ធ្ងន់រន្ទះជើងខ្ជុះសមត់ពីផេតផាក់ភុំបាទអ្នកទាំងពីរនេះជួបគ្នានៅវគ្គវល់ជុំគឺពេជ្របុនសិតស៊ីផេតផាក់ភូមិមកដោយបោះបង់ការប្រកួតដោយខូចជើងប៉ុន្តែថ្មីថ្មីនេះយើងឃើញផេតផាក់ភូមិគេផុសនៅលើ status របស់គេថាគេបានត្រៀមខ្លួនហើយហើយសង្ឃឹមថាមិនស៊ីលាក់គេបាទសង្ឃឹមថាចៅក្រមកាត់សក្តីឲ្យសក្រិតអីចឹងទៅបាទឥឡូវយើងមកទស្សនាការប្រកួតវិញកុំឲ្យបែកសាច់រឿងវែងឆ្ងាយតាត់ស្ដាំមួយស្រាស្រាពីបុនសិតតាត់ឆ្វេងពីផាក់ភូមិបុនសិតដើរចូលបាទបុនសិតនេះគឺមិនចេះដើរថយទេបាទពីអ្នកដៃគូគេសិស្សច្បងសិស្សប្អូនគេពេញសម្បត្តិធាក់ស្ដាំមួយពីផេតផាក់ភូមិប្រយ័ត្នប្រយែងមែនទែនមកដរិចឆ្វេងពីផាក់ភូមិខ្ញុំបារម្ភបាទបារម្ភរឿងជង្គង់ផេតផាក់ភូមិនេះគឺល្អមកដវងដវងស៊ីកម្ពុជាយើងប្រមាណអ្នក4-5អ្នកឡើងរៀបមានបានលឹមមានអីនឹងជាដើមមុនសិតដេញតាមអាទឹកនេះគឺមិនទាន់មាននរណាគេចេញអាវុធអីទេដោយសារតែភេទផាក់ភូមិគាត់រៀងថយពេកថយចង្វាក់កាត់ទាត់ឆ្វេងមួយរបស់ផាក់ភូមិទៅចូលបាំងមុនសិតដេញតាមធាក់ស្ដាំមកចាប់ជើងជាប់ទាត់ឆ្វេងផ្លប់ចូលក៏ចាប់ការពីភេទផាក់ភូមិបង្ហាញអារម្មណ៍ឈឺចាប់បន្តិចតែក៏មិនធ្វើងក់ក្បាលដាក់ថាមិនអីទេសំឡាញ់គ្នានៅទ្រាំទ្របានវាមិនធ្ងន់ប្រមាណទេតែប្រយ័ត្នប្រយែងផងតួតឆ្វេងមួយខាងលើចង់លបើកដៃឯពីផេតផាក់ភូមិយកដៃទៅបាំងលបើកដៃទល់ដៃគ្នាមួយម្នាក់ល្អក្រោមម្នាក់ល្អលើតួតឆ្វេងមកជើងស្ដាំទៀកកភ្លៀងមួយពីផេតផាក់ភូមិបុនសិតទៀកមុខដើរចូលថាតួតទៀតមកអាសំឡាញ់គ្នាតូចជាងឯងមែនតែគ្នាមិនខ្លាចឯងទេជង្គង់ឆ្វេងមួយពីផេតផាក់ភូមិទល់ដៃគ្នាបត់កែឆ្វេងតែបុនសិតចាក់ជើងក្រោមធាក់ឆ្វេងចាប់ជើងជាប់ទាត់ស្ដាំមួយទាត់ឆ្វេងពីផេតផាក់ភូមិបុនសិតទាត់ឆ្វេងផាក់ភូមិថាឲ្យទាត់ខិតលើមកវាឯងខ្ពស់ពេកយើងទាត់ខិតលើវាមិនខើចទាត់ឆ្វេងកងស្មងគ្នាមួយចាក់ខាងក្រោមពីបុនសិតកាត់ជន្ទល់មួយបុនសិតតែកែងបត់ស្ទៀងឆាបពីផេតផាក់ភូមិហើយក៏ជន្ទល់រាមាមួយពីផេតផាក់ភូមិចប់ទឹកទី1បាទមួយទឹកបានបញ្ចប់ទៅទឹកទី2ចូលមកដល់ខៅស្ដាំមួយរបស់បុនសិតពេញគុំធៀមឆ្វេងស្ដាំបុនសិតឆ្វេងស្ដាំទាត់ស្ដាំមួយផត់ក្បាលអន្ទះជើងជូសមត់ជង្គង់បោះមួយពីផេតផាក់ភូមិបុនសិតចូលទៅចាប់ចកេះរុញអឹបទៅនឹងសងវៀនបាទចាញ់កម្ពស់គេវារៀងប្របាកបន្តិចបាទយ៉ាងណាសង្ឃឹមថាបុនសិតនឹងព្យាយាមកែរោគវិធីសាស្ត្ររោគកលែងហូបឲ្យឃើញមកទាត់ឆ្វេងមួយបោះជង្គង់ឆ្វេងចូលខៅស្ដាំខៅស្ដាំរបស់បុនសិតទាត់ស្ដាំមួយរបស់ផាក់ភូមិជង្គង់ស្ដាំផាក់ភូមិម៉ាត់ឆ្វេងមុនសិតដរិចឆ្វេងមួយមុនសិតជង្គង់ឆ្វេងផាក់ភូមិខាវស្ដាំខាវឆ្វេងពីមុនសិតពីរដៃផត់ទាំងពីរចូលម៉ាត់ឆ្វេងមួយ
ទាត់ស្ដាំរបស់ផាក់ភូមិមុនសិតដើរចូលទាត់ឆ្វេងកាប់គល់ផ្លូវម៉ាត់ឆ្វេងមុនសិតទាត់ខាងក្រោមមួយទាត់ស្ដាំសមមកវិញម្នាក់លេងខាងលើម្នាក់លេងខាងក្រោមទាត់ឆ្វេងមុនសិតកងស្មងចង់ខូចជើងទៀតលើចង្គង់ឆ្វេងម៉ាត់ស្ដាំឆ្វេងរបស់មុនសិតផាក់ភូមិនឹងចង់ឈឺជើងទៀតទាត់ឆ្វេងមុនសិតខាងក្រោមដរឆ្វេងកែងបត់ឆ្វេងឆក់មួយស្ទៀងឆាបទាត់ឆ្វេងហើយក៏កាប់ជើងក្រោមមកវិញពីមុនសិតមុនសិតដេញតាមចាក់ជើងក្រោមមួយអីយ៉ាអីយ៉ាឃើញមហូបឥឡូវហើយឃើញមហូបឥឡូវទាត់ស្ដាំមួយពីភេទផាក់ភូមិតែចូលជើងទៅនឹងខ្សែសង្វៀនលោកអាញាកដាលលោកគ្រូជួនសំណាងក៏មកបំបែកអ្នកទាំងពីរបោះឆ្កុងឆ្វេងមួយពីភេទផាក់ភូមិមុនសិតណាចូលដើរចូលចាក់ជើងក្រោមមួយទាត់ស្ដាំខាងលើផាក់ភូមិទល់ដៃគ្នាទាត់ស្ដាំផាក់ភូមិបុនសិតខៅឆ្វេងស្ដាំឆ្វេងស្ដាំអត់ដល់ទេមកគេខ្ពស់ពេកបបាក់ទាត់ស្ដាំរបស់បុនសិតអីយ៉ាទាត់ឆ្វេងបុនសិតអីយ៉ាចង់អត់ស្រួលកង់ម៉ាត់ឆ្វេងតែត្រូវទាត់កាត់អាស្ដាំហ្វ្រីគីកមួយរបស់ផាក់ភូមិត្រង់នេះខូចចង្វាក់បុនសិតទាត់ស្ដាំខាងលើតែចូលបាំងបុនសិតដេញតាមទល់ដៃគ្នាចូលខៅឆ្វេងរង្វង់ប្រច័នមួយចាក់ជើងក្រោមថែមមួយទៀតបុនសិតទាត់ឆ្វេងពីផាក់ភូមិចាក់ជើងក្រោមបុនសិតដរ៉ាឆ្វេងពីផាក់ភូមិដេផ្លាសេចេញមួយមួយខៅឆ្វេងម៉ាត់ស្ដាំធុងទឹកខៅឆ្វេងទាត់ក្រោមថែមមួយទៀតបុនសិត4ស្នៀត2ពេកបុនសិតបុនសិតនៅតាចូលដរ៉ាឆ្វេងចាក់ជើងក្រោមវាជើងហើយខៅឆ្វេងទាត់ស្ដាំសងមកវិញពីភេទផាក់ភូមិបុនសិតដេញតាមចង្គង់ឆ្វេងមួយណែនពីផាក់ភូមិកាប់ជើងក្រោមមួយពីបុនសិតបុនសិតមានប្លង់ស៊ីតែជើងក្រោមនឹងទេមកចាក់ជើងក្រោមទាត់ស្ដាំខាងលើចូលខៅឆ្វេងមួយបាទខណៈដែលផាក់ភូមិព្យាយាមបោះចង្គង់ដរិចឆ្វេងម៉ាត់ស្ដាំពីបុនសិតចូលចាប់អោបចង្កេះជាប់ផាក់ភូមិចាក់ចង្គង់ក៏មិនកើតបាទនេះគឺជាយុទ្ធសាស្ត្ររបស់ពេជ្របុនសិតបាទចប់ទឹកទី2បាទបន្ទាប់ពី2ទឹកបានកន្លងផុតទៅទឹកទី3ចូលមកដល់ចាក់ជើងក្រោមមួយបុនសិតចង្គង់ឆ្វេងមួយចូលកែងបុកមួយខៅឆ្វេងបុនសិតចាក់ជើងក្រោមមួយបុនសិតទាត់ឆ្វេងផាក់ភូមិទាត់ឆ្វេងបុនសិតខាងក្រោមដរិចស្ដាំតាមចាក់ជើងក្រោមមកឆ្វេង2ជើង2បុនសិតកែងស្ដាំបុនសិតទាត់ស្ដាំផាក់ភូមិម៉ាត់ស្ដាំ2ពេជ្របុនសិតដរិចឆ្វេងបុនសិតបោះឆ្គងឆ្វេងមកពីផាក់ភូមិឆ្វេងស្ដាំរបស់បុនសិតអីយ៉ាចង់រេទាត់ឆ្វេងម៉ាត់ឆ្វេងស្ដាំអីយ៉ាទាត់ឆ្វេងបុនសិតទាត់ឆ្វេងបុនសិតម៉ាត់ឆ្វេងបុនសិតម៉ាត់ឆ្វេងបុនសិតទាត់ឆ្វេងកាប់ជើងក្រោមពីពេជ្របុនសិតផាក់ភូមិចង់ងេមងាមលោកចាប់ក្តាមទាំងជើងទាំងត្បូងលើហើយទាត់ឆ្វេងក៏ម៉ាត់ឆ្វេងពីបុនសិតរើយផ្ដាច់យកខ្សែក្បាត់ពាក់អាប្អូនប្រុសដរិចឆ្វេងទៅចូលជង្គង់បោះមកវិញទាត់ស្ដាំខាងក្រោមមួយបុនសិតទល់ដៃគ្នាទាត់ឆ្វេងផាក់ភូមិម៉ាត់ស្ដាំធុងទឹកទាត់ឆ្វេងពីបុនសិតដេញតាមយាក់តូចដេញយាក់ធំយាក់តឿដេញយាក់ខ្ពស់ហើយពេលនេះឆ្វេងស្ដាំម៉ាត់ស្ដាំពីបុនសិតចុកពោះហើយក្តៅកុហលកាហាយកាពះហើយអីយយអីយយពេជ្របុនសិតយូអាដបេះយូអាដបេះបាទអ្នកល្អមែនផាក់ភូមិក្រោកមកទៀតទេបាទនៅជាងពាក់កណ្ដាលផ្លូវទៀតខ្ញុំគិតថាបុនសិតមិនឲ្យឱកាសខ្លាយជាតារានេះកន្លងផុតទេបាទបុនសិតឱកាសនេះគឺជាឱកាសមាសឱកាសប្រាក់ហើយក៏ជាឱកាសក្រងខ្សែក្បាត់លើកដំបូងហើយចឹងផ្ដាច់ទៅស្ដាំឆ្វេងស្ដាំតែប្រយ័ត្នប្រយែងផងប្រយ័ត្នចូលរបស់គេវិញទាត់ស្ដាំមកចូលម៉ាត់ស្ដាំមុនសិតម៉ាត់ស្ដាំមុនសិតទាត់ឆ្វេងពីពេជ្របុនសិតអីយយផាក់ភូមិនេះ
ផាក់ភូមិជាយាមបត់កែងសកត់មកក្រោមអាញាកដាចូលទៅដួលទាំង3ដើរចូលពីពេជ្រមុនសិតមានក្រេឌីតហើយបាទបោះគង់ឆ្វេងមួយពីផាក់ភូមិមុនសិតដេញតាមបោះគង់ឆ្វេងមកខាវស្ដាំទាត់ឆ្វេងចូលរិចស្ដាំមកវិញចង្គង់ឆ្វេងអាយ៉ាចង្គង់ស្ដាំពីផាក់ភូមិចង្គង់ស្ដាំផាក់ភូមិចង្គង់ស្ដាំ3ចង្គង់ឆ្វេងស្ដាំមុនសិតបាទចង្គង់ស្ដាំផាក់ភូមិដោយរៀងដោះទាល់ទេបាទម៉ាត់ឆ្វេងទាត់ឆ្វេងពីមុនសិតមុនសិតតាមម៉ាត់ឆ្វេងចង្គង់ឆ្វេងមុនសិតមុនសិតអើយយ៉ាងណាអើយនៅសល់45វិនាទីទៀតរៀងវែងឆ្ងាយដែរបើអត់ណាស់ក៏បានវាយរាប់ម្ដងទៀតដែរបាទបោះឆ្កងស្ដាំមួយពីផាក់ភូមិម៉ាត់ស្ដាំមុនសិតមុនសិតអាចនឹងក្រងខ្សែក្បាត់ជាលើកដំបូងទេម៉ាត់ស្ដាំម៉ាំងភ្លឹងម៉ាំងឆឹងអូយចុកណាស់លោកគ្រូអើយចុកណាស់ចុកណាស់បាទបញ្ឈប់ខ្ញុំក៏បានខ្ញុំមិនចង់ទៅមុខទៀតទេចប់សពគ្រប់ចប់សពគ្រប់បាទចប់សពគ្រប់ហើយពេជ្រមុនសិតខ្លាយជាម្ចាស់ខ្សែក្បាត់ខារបាយរដូវកាលទី9ត្រឹមទឹកទី3តែប៉ុណ្ណោះនេះទាត់ស្ដាំហើយក៏អូមែនមែនខាវឆ្វេងហើយក៏បោះឈូងឆ្វេងមកម៉ាត់ស្ដាំទាត់ស្ដាំកាប់ជន្ទល់មួយធ្ងន់ធ្ងន់ម៉ាត់ស្ដាំផត់ម៉ាត់អាឆ្វេងធុងទឹកខាវស្ដាំមួយផេតផាក់ភូមិចង់ចុកពវៀនក្ពះដេញតាមទាត់ឆ្វេងពីបន្សិតម៉ាត់ស្ដាំធុងទឹកហាមាត់ម៉ាត់ស្ដាំថែមមួយទៀតអីយយអីយយសំឡាញ់ឈប់សិនគ្នាសុំធីសិនបាទម៉ាត់ស្ដាំមួយពីមុនសិតម៉ាត់ស្ដាំមុនសិតត្រង់នេះជាលើកទី2ទាត់ឆ្វេងម៉ាត់ស្ដាំថែមមួយទៀតហើយក៏ម៉ាត់ស្ដាំមួយទៀតអីយយសព្រាមសអិនចិត្តសអីខ្លះទេបាទមកអស់ហើយមុនសិតប្រើអស់ហើយថ្ងៃនេះម៉ាត់ស្ដាំនេះ6000ដុល្លារបាទកណ្ដាប់ដៃញ៉ាំ6000ដុល្លារអមនៅខ្សែក្បាត់មួយខ្សែបាទឥឡូវយើងមកទស្សនាការប្រកាសលទ្ធផលជាផ្លូវការទាំងអស់គ្នាបាទជ័យជំនះនឹងคลายទៅជាម្ចាស់ខ្សែក្រវ៉ាត់លើកដំបូងក្នុងអាជីពគឺបានទៅលើបងគោក្រហមពេជ្របនសិតបាទផ្ដួលកីឡាករថៃផេតផាក់ភូមិឲ្យបោះបង់ការប្រកួតត្រឹមទឹកទី3បាទនេះឥឡូវនេះគណៈប្រតិភូក៏ឡើងមកបំពាក់ខ្សែក្បាត់ជូនមកចាស់ខ្សែក្បាត់ពេជ្របុណសិទ្ធបាទលុតជង្គង់សំពះលោកគ្រូពេជ្រសុផាន់បាទឲ្យតែដឹងគុណគ្រូគឺអ្វីនឹងភាសាឡើងបាទអ្វីនឹងភាសាហើយក៏ទៅសំពះសុំទោសមិត្តរួមអាជីពដែលជាដៃគូដ៏ស្វិតស្វាញគឺផេតផាក់ភូមិបាទនេះគឺជាវគ្គប្រគល់ពានប្រគល់ខ្សែក្បាត់ចាំមើលអ្នកណាបានប៉ុន្មានអ្នកណាបានប៉ុន្មានមកហើយពានរង្វាន់បាទបាទខ្ញុំសុំបើកសលេងគេបន្តិចសិនយើងឈានចូលដល់បាទនេះសលេង DJ លុចអាចកបោយស្កាត់សុំសលេងជូតអ្នកជិះពីលេខ1ពេជ្របុណសិតឲ្យបានដល់នេះបងប្អូនបាទសុំជិះកីឡាករថៃឡាហ្វាន់មួយទៀតកណ្ដាលឡាហ្វាន់ជើងកាប់ឡាហ្វាន់ครับថាតាមនិយាយលុចទេបាទបាទយើងមានប្រកួតរង្វាន់រួមគ្នាតែម្ដងបញ្ចប់តែម្ដងឡាហ្វាន់ជើងកាប់អាបាទឡាហ្វាន់ដូចនៅសល់ហើយនៅសល់ហើយហើយឡាហ្វាន់ដូចជឿធន់ជាងគេថ្ងៃនេះសោកស្ដាយអរគុណណាស់សូមអញ្ជើញ
អាដាមនិងបរមអនុប្រធានសហព័ន្ធឯជាមួយលោកព្រឹទ្ធាចារ្យសរុបបកលពៀនតែម្ដងសម្រាប់ទាំង4អ្នកបាទបាទបកលពៀនទាំងអស់ទាំង4អ្នកម្ដងបាទព្រឹទ្ធាចារ្យសរុបឲ្យអាដាមនិងបរមបាទបាទជ័យលភីលេខ3បានពៀន1បានទៅលើពេជ្របនសិតឡាហ្វាន់ក៏បានពៀន1ពៀន1ទៅកាន់ផេតផាក់ភូមិហើយបនសិតទទួលបានខ្សែក្រវ៉ាត់មួយខ្សែនិងពៀន1ហ៎សុំលោកនាងស៊ីវុធាអ្នកម្ដងបកលពៀនឲ្យលេខ1បាទខ្សែក្រវ៉ាត់ចាប់ក្រោយចាប់ខ្ញុំប្រកាសសិនទៅបន្តចិត្តហុចទៅហុចហុចដល់ដល់អ្នកណាគេចាំទៅហុចអ្នកចាំទទួលវិញហុចតហុចតបើគេអត់ទាន់និយាយបាទបាទនេះគឺពៀនសម្រាប់អ្នកលេខ1អបអរសូមអញ្ជើញលោកហ៊ុនសុខាប្រធានទីផ្សារក្រមហ៊ុនខារ៉ាបាវប្រកលថាវិការទាំងអស់តែម្ដងបាទជូនទៅដល់លេខ1ដល់លេខ4បាទលេខ1ដល់4បងសុខាបាទអ្នកប្រកលបាទថាវិការលេខ3បាទលេខ3ហើយបន្តមកគឺបាទលេខ2 3500 ដុល្លារលេខ1 6000 ដុល្លារនេះជូនអាដាមតែមើលបាទអាដាមតែមើលហើយជាមួយបងសខារួមគ្នាបាទរួមគ្នាបាទអាដាមតែមើលបាទបងពាក់ខ្សែក្រវ៉ាត់បាទនេះឯអាដាមតែមើលបាទលើខ្សែក្រវ៉ាត់បង្ហាញបាទខ្សែក្រវ៉ាត់រដូវកាលនេះគឺស្អាតមែនមែនបាទ2023បាទបនសិតគាត់សុវ័យចិត្តខ្លាំងមែនទែនបាទហើយក៏ចូលរួមសោកស្ដាយដល់ធនផលិតបាទបាត់បង់ឱកាសជារឿយរឿយបាទបាទវីដេអូគឺមានតែប៉ុណ្្នឹងបាទជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ